ឆ្ងល់ដែរបាទម្នាក់ម្នាក់ចាញ់តែបោកគេបាទបោកលក់ hero ទិញ hero នឹងគេបោកឲ្យនៅតែម្នាក់ម្នាក់ចូលចិត្តម៉េះនិយាយទៅអា page គេលក់ត្រឹមត្រូវនេះយើងអត់ចាប់អារម្មណ៍សោះនិយាយមែនហើយអា page បោកបោកនេះឲ្យតែគេផុសអីឬក៏គេធ្វើអីបាទម្នាក់ម្នាក់ចូលទៅ comment ចូលទៅស៊ូរហូតបាទដឹងតែ page នឹងបោកដែរបាទហើយតែពេលគេបោកទៅទៅchat មករកឲ្យអ្នកផ្សេងដែលគេធ្វើវីដេអូឬគេ live គេជួយផុសអីចឹងណានិយាយទៅប្រហែលថ្ងៃហ្នឹងគឺឃើញច្រើនឡើងមែនទែនបាទសម្រាប់ការអ្នកដែលឃើញយើងត្រូវគេបោកហ្នឹងហើយ page មានតែម្នាក់និយាយទៅមុខសញ្ញាគឺមានតែមួយទេបាទនិយាយទៅមានតែម្នាក់ទេដែលបោកពួកគាត់បាទហើយឃើញថាគឺគាត់ឲ្យគេផុសច្រើនខ្លាំងយូរតែមែនទេបាទអញ្ចឹងយើងនិយាយទៅមុនយើងទិញអីបាទយើងឬយើងត្រូវការទិញរបស់អីបាទថា account ទៅអីទេយើងត្រូវតែមើល page មើលអីដែរថាយើងទុកចិត្តបានអត់ឬអត់អីចឹងណានិយាយទៅមុនទិញយើងត្រូវតែគិតដែរដោយសារយើងយើងត្រូវចំណាយលុយហើយលុយក៏មិនមែនស្រួលរកដែរអញ្ចឹងយើងត្រូវចំណាយអីលើអីលើអីយើងត្រូវការមើលឲ្យច្បាស់លើសិនយើងទុកចិត្តគេឲ្យច្បាស់លើសិនចាំយើងធ្វើការទិញរបស់គេបាទដូចជាឥឡូវនេះគឺគឺមានអារម្មណ៍ថាយើងគឺគេបោកច្រើនយូរតែមែនតើបាទហើយឃើញអ្នកដែលគេធ្វើ content អីចឹងទៅធ្វើវីដេអូ Free Fire លក់ account នេះឃើញគេផុសច្រើនបាទគឺតាក់ទងនឹង pro ម្នាក់ហ្នឹងដែលបោកគ្នាយើងច្រើនបាទនិយាយទៅមិនមែនតែបោកតែម្នាក់ទេគឺគ្នាយើងច្រើនយូរតែមែនតើហើយក៏ឃើញ page គេផុសច្រើនយូរតែមែនតើបាទអញ្ចឹងណាអញ្ចឹងលើថា pro ហ្នឹងគឺគាត់នៅថៃបាទអញ្ចឹងវាពិបាកដែរយើងយើងធ្វើអីគេអត់ការទេអញ្ចឹងណាហើយបើឃើញគ្នាយើងពេលគាត់ live អញ្ចឹងឃើញគ្នាយើងក៏ចូលទៅជេរពួកគាត់អីចឹងជេរគាត់អីចឹងណានិយាយទៅគាត់ទៅឈឺក្បាលអីនិយាយទៅអ្នកបោកគឺទៅឈឺក្បាលអីគ្នាយើងចូលជេរគាត់គឺគាត់កាន់តែបានចិត្តវិញអញ្ចឹងណាហើយកាន់តែឌឺថែមអញ្ចឹងណាបាទយល់អស់យើងគួរមុនយើងទិញអីយើងដឹងប៉ុណ្ណេះហើយយើងឈប់និយាយទៅយើងឈប់ហ្មងយើងឈប់ទិញអាខាង page បោកបោអញ្ចឹងយើងគួរតែមើលអា page ណាដែលគេលក់ត្រឹមត្រូវអីវិញអញ្ចឹងណាចឹងបាទហើយអញ្ចឹងយើងនិយាយទៅ Killing spree. វិស៊ីសង់លើក្បាលនៃយើងនេះបាទនិយាយទៅក្បាលបាល់ណាOK បាទ។